រដ្ឋមន្ត្រីការបរទេសអាមេរិកនិងរដ្ឋមន្ត្រីការពារជាតិអាមេរិកបានជួបជាមួយនឹងមេដឹកនាំអ៊ុយក្រែនលោក Zelensky នៅក្នុងក្រុងគៀវនៅថ្ងៃច័ន្ទនេះទន្ទឹមនឹងសហរដ្ឋអាមេរិកបានប្រកាសបន្តផ្តល់ជំនួយបន្ថែមទៀតដល់ប្រទេសអ៊ុយក្រែនដើម្បីការលើកទឹកចិត្តប្រឆាំងនឹងរុស្ស៊ីដំណើរទស្សនកិច្ចរបស់លោក Antony Blinken និងលោក Lloyd Austin ដែលបានជួបជាមួយនឹងលោក Zelensky ជាបន្តបន្ទាប់នៅថ្ងៃច័ន្ទនេះគឺជាដំណើរទស្សនកិច្ចមន្ត្រីជាន់ខ្ពស់អាមេរិកលើកដំបូងទៅកាន់ប្រទេសអ៊ុយក្រែនក្នុងពេលដែលសង្គ្រាមឈ្លានពានរបស់រុស្ស៊ីបានឈានចូលដល់ថ្ងៃទី60លោក Zelensky បានថ្លែងក្នុងសារតាមបណ្ដាញសង្គមថាមិត្តភាពនិងភាពជាដៃគូរវាងអ៊ុយក្រែននិងសហរដ្ឋអាមេរិកកាន់តែមានសភាពខ្លាំងក្លាទៅខ្លាំងក្លាទៅដែលមិនធ្លាប់មានកាលពីមុននោះមកឡើយWe had an opportunity to demonstrate directly our strong support, our strong ongoing support for the Ukrainian government and for the Ukrainian people. Look, Antony Blinken ក្នុងដំណើរទស្សនកិច្ចក្នុងក្រុងគៀវបានថ្លែងថាសហរដ្ឋអាមេរិកមានឱកាសដ៏ផ្ទាល់នៅក្នុងការបង្ហាញការគាំទ្រដ៏ខ្លាំងក្លារបស់ខ្លួនចំពោះរដ្ឋាភិបាលអ៊ុយក្រែននិងប្រជាជនអ៊ុយក្រែនលោកបានថ្លែងបន្តថាដំណើរទស្សនកិច្ចរបស់រូបលោកនិងរដ្ឋមន្ត្រីការពារជាតិលោក Lloyd Austin គឺជាឱកាសនៃការប្រស្រ័យផ្ទាល់ទល់មុខគ្នាក្នុងបញ្ហាដែលសហរដ្ឋអាមេរិកត្រូវផ្តល់ការជួយគាំទ្រដល់ Ukraine ទាំងបញ្ហាសន្តិសុខបញ្ហាសេដ្ឋកិច្ចបញ្ហាជំនួយមនុស្សធម៌និងបញ្ហានានាដែលត្រូវគេនិយាយអំពីគោលបំណងដែលត្រូវធ្វើតទៅមុខទៀត Our focus in the meeting was to talk about those things thatនៅទន្ទឹមនឹងនោះដែររដ្ឋមន្ត្រីការពារជាតិអាមេរិកលោក Lloyd Austin បានថ្លែងផងដែរនៅក្នុងពេលនោះបញ្ជាក់អំពីគោលបំណងនៃការជជែកដែលផ្ដោតទៅលើការផ្ដល់ជំនួយយោធាដល់អ៊ុយក្រែននិងជួយរៀបចំឲ្យអ៊ុយក្រែនឈ្នះសង្គ្រាមនិងការរៀបចំកិច្ចការសម្រាប់ថ្ងៃទៅអនាគតតទៅមុខទៀតប្រធានាធិបតីអាមេរិកលោក Joe Biden នៅជាមួយគ្នានេះបានសរសេរសារនៅតាមបណ្ដាញសង្គមដែលថា២ខែមកហើយបន្ទាប់ពីមេដឹកនាំរុស្ស៊ីលោកពូទីនបានធ្វើការវាយប្រហារដោយអយុត្តិធម៌ដាក់មកលើអ៊ុយក្រែនក្រុងគៀវគឺនៅតែឈររងមាំជាដដែលលោកសរសេរបន្តថាប្រធានាធិបតីលោក Zelensky និងរដ្ឋាភិបាលជាប់ឆ្នោតនិងប្រជាធិបតេយ្យរបស់លោក Zelensky នោះគឺនៅតែស្ថិតក្នុងការកាន់អំណាចជាដដែលលោក Joe Biden បានបញ្ជាក់ក្នុងសារដដែលរបស់លោកទៀតថាសហរដ្ឋអាមេរិកនឹងបន្តគាំទ្រពលរដ្ឋអ៊ុយក្រែននៅក្នុងការប្រយុទ្ធរបស់ពួកគេដើម្បីការពារប្រទេសសេចក្តីរាយការណ៍បានឲ្យដឹងថាលោក Joe Biden បានសន្យាផ្តល់ជំនួយដល់អ៊ុយក្រែនចំនួន1300លានដុល្លារថែមទៀតដែលជាជំនួយលើផ្នែកយោធានិងការជួយលើសេដ្ឋកិច្ចផងដែរដែលជាការបន្ថែមលើជំនួយ800លានដុល្លារប្រកាសកាលពីសប្តាហ៍កន្លងមកលោក Zelensky បានថ្លែងបញ្ជាក់មុននេះថាលោកនឹងស្នើរកការជួយពីសេតវិមានជំវិញការផ្ដល់អាវុធធុនធ្ងន់ដល់អ៊ុយក្រែនបន្ថែមទៀតគណៈដឹកការវាយប្រហារក្នុងតំបន់ Donbas បាននឹងកំពុងបន្តលោក Zelensky បាននិយាយថាអ៊ុយក្រែននឹងអាចមានលទ្ធភាពដណ្ដើមទឹកដីរបស់ខ្លួនពីរុស្ស៊ីបានប្រសិនណាបើអ៊ុយក្រែននឹងទទួលបាននៅទំហំនៃជំនួយយោធាគ្រប់គ្រាន់ពីក្រុមប្រចាំប្រទេសNe dai Bozhe okupuyut, my vse povernem. I tse bude pytanie ne 10-20 rokiv, abo ne voyny. Lok Zelensky ban khlaing tha, ne krob konlaeng da krom tehen Russi ban vie samrok chol, ne krob konlaeng da te ban kan ka, keu jeung nang trou tae dandam chom ma veng, doy mon tha trou pra ryak pil 10 rue 20 chnam nu blaoy, hoy mon trom tae doy che sangkream 8 chnam dal Ukraine ban tveu chmuoy nang Russi.ចាប់តាំងពីឆ្នាំ2014រហូតមកទល់នឹងពេលនេះទេវាគឺស្ថិតក្នុងបញ្ហាដែលថាយើងត្រូវតែមានអាវុធលោក Zelensky បញ្ជាក់ថានៅពេលណាដែលគេមានអាវុធគ្រប់គ្រាន់លោកជឿថាគេនឹងអាចដណ្ដើមយកទឹកដីដែលរុស្ស៊ីកាន់កាប់បានមកវិញភ្លាមសង្គ្រាមនៅតែបន្តនៅភាគខាងត្បូងអ៊ុយក្រែននិងនៅភាគឥសានក្នុងក្រុងខាគីវមន្ត្រីអាជ្ញាធរក្រុងខាគីវបានថ្លែងថាក្រុមទាហានរុស្ស៊ីក្នុងចុងសប្តាហ៍កន្លងមកបានធ្វើការវាយប្រហារដាក់មកលើតំបន់ប្រជាពលរដ្ឋរស់នៅដោយការបាញ់ប្រហារនឹងគ្រាប់រ៉ុកកែត
ោយសម្លាប់មនុស្សយ៉ាងហោច3នាក់ដែលធ្វើឲ្យពលរដ្ឋប្រមាណ700នាក់ហើយបានស្លាប់នៅក្នុងក្រុងខាគីវនោះចាប់តាំងពីមានអំពើលុកលុយឈ្លានពានរបស់រុស្ស៊ីតាំងពីថ្ងៃទី24កុម្ភៈនោះមកមិនអាចនិយាយអំពីចំនួនដែលបានស្លាប់ដល់700មនុស្សជីវិតដែលзагинули из них біля 40 на жаль អភិបាលក្រុងខាគីវលោកអូលេស៊ីនយូហូបូវបានថ្លែងថាការវាយប្រហាររបស់រុស្ស៊ីដាក់មកលើក្រុងខាគីវនេះបានធ្វើឲ្យពលរដ្ឋប្រមាណ700នាក់ហើយបានបាត់បង់ជីវិតក្នុងនោះរួមមាន40នាក់គឺជាកុមារអភិបាលក្រុងដដែលបានថ្លែងថាគេមិនអាចបញ្ជាក់ពីតួលេខច្បាស់លាស់បានឡើយពីព្រោះគេបានទទួលព័ត៌មាននេះពីប៉ូលីសក្នុងក្រុមសង្គ្រោះឡានពេទ្យតែប៉ុណ្ណោះលោកបានបន្តថាគេនៅមានប្រជាជននៅក្នុងភូមិសាល់ទីវកានិងនៅភូមិខាងជើងភូមិសាល់ទីវកានោះទៀតដែលសាកសពពលរដ្ឋត្រូវបានគេកប់លុបដោយគំនរបែកបាក់នៃអាគារដែលរងការវាយប្រហារលោកថានៅទីនោះគេអាចត្រឹមតែចូលទៅពន្លត់អគ្គីភ័យដែលឆេះតែប៉ុណ្ណោះប៉ុន្តែគេមិនអាចសម្អាតគំនរបែកបាក់នៃអាគារទាំងនោះបានឡើយដោយសារតែការទម្លាក់ក្របែកនិងការបាញ់ប្រហារនៅតែបន្តសេចក្តីរាយការណ៍បានឲ្យដឹងដែរថាទន្ទឹមនឹងមានការវាយប្រហារនៅតំបន់ភាគខាងកើតរុស្ស៊ីកំពុងតែរៀបចំគម្រោងធ្វើការស្ទាបស្ទង់ប្រជាមតិមួយនៅក្នុងក្រុងខាសិននៃទឹកដីភាគខាងកើតអ៊ុយក្រែនដើម្បីជួយរកភាពស្របច្បាប់និងយុត្តិធម៌ចំពោះសកម្មភាពលុកលុយរបស់រុស្ស៊ីចូលទៅក្នុងទឹកដីភាគខាងកើតអ៊ុយក្រែននោះក្រុងខាសិនក៏ជាក្រុងដ៏សំខាន់មួយដែរចំពោះរុស្ស៊ីក្នុងគោលដៅយោធាដែលកំពុងវាយប្រហារគ្រប់គ្រងលើតំបន់នានាមួយចំនួនក្នុងនោះគឺនៅក្នុងតំបន់ Luhansk និង Donetsk ភាគខាងកើតប្រទេសអ៊ុយក្រែនតំបន់ Luhansk និង Donetsk ត្រូវរុស្ស៊ីបានប្រកាសការទទួលស្គាល់ជារដ្ឋឯករាជ្យដែលបានផ្ដាច់ចេញពីអ៊ុយក្រែននៅមុនប្រតិបត្តិការរបស់រុស្ស៊ីក្នុងរូបភាពចូលរំដោះតំបន់ Donbas យោងតាមការវិភាគរបស់មន្ត្រីយោធាចូលនិវត្តន៍អាមេរិកម្នាក់គឺលោក Sean Bell ដោយលោកបានប្រាប់កម្មវិធី Sky News ជុំវិញយុទ្ធសាស្ត្ររបស់ទាហានរុស្ស៊ីនៅភាគខាងកើតប្រទេសអ៊ុយក្រែនជាពិសេសក្នុងក្រុង Mariupol Well, in Mariupol, despite President Putin's very public direction to his generals to put a ring of steel around the steelworks. Look, Sean Bell បានថ្លែងរៀបរាប់ថាក្នុងក្រុង Mariupol នោះបើទោះបីជាមានការដាក់បទបញ្ជារបស់លោក Vladimir Putin ចំពោះឧត្តមសេនីយ៍យោធាក្រៅបង្គាប់ជំវិញការបិទនិងហុំព័ទ្ធទីតាំងរោងចក្រដែកថែប Azovstal ដែលជាលានដ្ឋានចុងក្រោយនិងដែលមានទាហាននិងពលរដ្ឋស៊ីវិលអ៊ុយក្រែនមិនឲ្យមានរុយអាចហៅចិញ្ចលបាននោះក៏ដោយប៉ុន្តែការពិតនោះគឺថាការវាយប្រហារនៅតែបន្តដោយទាហានរុស្ស៊ីបានបន្តការវាយប្រហារដាក់លើទាហានអ៊ុយក្រែនក្នុងក្រុង Mariupol ដែលជាក្រុងនៃបន្លាក្នុងកែវភ្នែកមួយរបស់លោក Putin បើទោះបីជាបានអះអាងប្រកាសជ័យជំនះលើក្រុង Mariupol នោះក៏ដោយលោក Sean Bell បានថ្លែងផងដែរលើតម្រូវការទៀមទារបស់អ៊ុយក្រែនដែលចង់បានអាវុធសម្រាប់ការទប់ទល់របស់រុស្ស៊ីការពារតំបន់ Donbas លោកបានសង្កត់ធ្ងន់លើអាវុធរបស់សហរដ្ឋអាមេរិកពាក់ព័ន្ធនឹងកញ្ចប់ជំនួយយោធា800លានដុល្លារគូបញ្ជាក់ដែរថាកញ្ចប់នៃជំនួយយោធាសហរដ្ឋអាមេរិក800លានដុល្លាររួមមានការផ្តល់នូវសម្ភារៈយោធាធនធ្ងន់ពិសេសមួយចំនួនដល់អ៊ុយក្រែនសម្រាប់ការប្រឆាំងនឹងរុស្ស៊ីកញ្ចប់យោធាទាំងនោះរួមមានកាំភ្លើងត្បាល់ Howitzer 155មីលីម៉ែត្រចំនួន18គ្រឿងគ្រាប់កាំភ្លើងត្បាល់ជាង40000គ្រាប់រថយន្តដៃប្រភេទ M3 ចំនួន200គ្រឿងឧទ្ធម្ភាគចក្រប្រភេទ Mi-17 ចំនួន11គ្រឿងអាវុធ drone ប្រភេទ Switchblade drone ចំនួន300គ្រឿងនិងអាវុធមីស៊ីលប្រភេទ Javelin ប្រឆាំងរថក្រោះចំនួន500គ្រឿងលោក Sean Bell បានថ្លែងថាកំភ្លើងត្បាល់ Howitzer 155មីលីម៉ែត្រចំនួន18ដើមមិនមែនដូចជាអាវុធប្រភេទកំភ្លើងត្បាល់155មីលីម៉ែត្រដែលគេបានធ្លាប់ប្រើប្រាស់ក្នុងសម័យអតីតកាលសង្គ្រាមលោកលើកទី2នៅក្នុងសង្គ្រាមកូរ៉េឬដែលសហរដ្ឋអាមេរិកធ្លាប់ប្រើនៅក្នុងសមរភូមិនៃប្រទេសវៀតណាមនោះឡើយលោកបានថ្លែងថាអាវុធដែលសហរដ្ឋអាមេរិកបានប្រកាសផ្ដល់ឲ្យអ៊ុយក្រែនតាមរយៈការផ្ដល់ជំនួយកញ្ចប់យោធា800លានដុល្លារនោះ
គឺជាប្រភេទនៃអាវុធយោធាដែលគេបានធ្លាប់បានប្រើប្រាស់នាអតីតកាលនោះឡើយដូចជាអាវុធ Switchblade Drone ឬកំភ្លើងត្បាល់ Howitzer 155 mm នោះជាដើមដែលសុទ្ធសឹងជាប្រភេទអាវុធនៃបច្ចេកវិទ្យាសម័យថ្មីសេចក្តីរាយការណ៍បញ្ជាក់បន្ថែមថាសហរដ្ឋអាមេរិកបន្ទាប់ពីជំនួយ800លានដុល្លារនេះរួចមកបានសន្យាផ្តល់ជំនួយ1300លានដុល្លារអាមេរិកថែមទៀតដល់អ៊ុយក្រែនជំនួយនេះគឺជាកញ្ចប់ថ្មីទន្ទឹមនឹងដំណើរទស្សនកិច្ចរបស់រដ្ឋមន្ត្រីការបរទេសនិងរដ្ឋមន្ត្រីការពិជាតិជាលើកដំបូងក្នុងក្រុងគៀវនាពេលនេះនៅជាមួយគ្នានេះផងដែរប្រធានាធិបតីបារាំងលោកអេម៉ានូអែលម៉ាក្រុងបានប្រាប់កាសែតបារាំងមុននេះថាបារាំងក៏នឹងផ្ដល់កំភ្លើងត្បាល់ដល់អ៊ុយក្រែននិងគ្រោងបង្វឹកទៅហានអ៊ុយក្រែនប្រមាណ40នាក់ដើម្បីឲ្យចេះប្រើប្រាស់អាវុធនៃកំភ្លើងត្បាល់ទាំងនោះដើម្បីការពារខ្លួនប្រឆាំងនឹងទាហានរុស្ស៊ីទោះបីជាមានរូបភាពបង្ហាញការចង់បានអាវុធធុនធ្ងន់ពីសហរដ្ឋអាមេរិកនិងក្រុមប្រចាំប្រទេសនោះក៏ដោយលោក Zelensky នៅតែបន្តបង្ហាញឆន្ទៈនៃការចង់ជួបចចាគ្នារវាងរូបលោកជាមួយនឹងលោក Vladimir Putin នោះដើម្បីរកការបញ្ចប់សង្គ្រាមលោកសំអពចាត់គូណាប្រមោវនាស្លីដរមរុស្ស៊ីហ្វេដេរាទីទោះជាវ៉ាជាជាបុឌីគីហ្វមាតឈូដូស្ត្រីឈីឆេរេសលោក Zelensky នៅក្នុងសន្និសីទកាសែតមួយកាលពីថ្ងៃអាទិត្យបានថ្លែងថាចាប់តាំងពីដើមទីនោះមកលោកបានស្វែងរកការចរចាជាមួយនឹងមេដឹកនាំរុស្ស៊ីលោក Vladimir Putin ដោយសារតែលោកជឿថាទម្រង់ណាមួយក៏ដោយនៃការជួបគ្នាជាមួយរុស្ស៊ីតាមរយៈអ្នកសម្របសម្រួលនឹងមិនផ្ដល់លទ្ធភាពទៅតាមការចង់បាននោះឡើយលោកបង្ហាញការជឿជាក់ថាសង្គ្រាមនេះអាចនឹងបញ្ឈប់តាមរយៈអ្នកណាដែលបានចាប់ផ្ដើមវាមកនោះរហូតមកទល់នឹងពេលនេះកិច្ចប្រឹងប្រែងពីបណ្ដាអេសរាជននយោបាយបរទេសខ្លះត្រូវគេឃើញថាបានព្យាយាមធ្វើជាអន្តរការីដើម្បីជួយស្វែងរកឲ្យមានការជួបគ្នារវាងមេដឹកនាំរុស្ស៊ីនិងមេដឹកនាំអ៊ុយក្រែនប៉ុន្តែនៅតែមិនទាន់បានសម្រេចនៅឡើយទេនាវេលាចុងក្រោយនេះទៀតអគ្គលេខាធិការអង្គការសហប្រជាជាតិលោក Guterres ត្រូវគេជូនដំណឹងថាលោកក៏បានស្វែងរកការជួយផ្សព្វផ្សាយបញ្ចប់សង្គ្រាមនេះតាមរយៈការចរចាផងដែរលោក Guterres គ្រោងនឹងធ្វើដំណើរជួបលោក Putin នៅថ្ងៃអង្គារទី26មេសានិងបន្តមកនឹងជួបជាមួយលោក Zelensky ជាបន្តទៀតប៉ុន្តែលោក Zelensky បានថ្លែងរិះគន់ចំពោះកិច្ចប្រឹងប្រែងនោះលោក Zelensky ចង់ឲ្យអគ្គលេខាធិការអង្គការសហប្រជាជាតិធ្វើដំណើរមកប្រទេសអ៊ុយក្រែនជាមុនសិនដើម្បីមើលនៅទំហំការបាត់បង់និងការខូចខាតរបស់អ៊ុយក្រែនមុននឹងធ្វើដំណើរទៅជួបលោកពូទីនយាវ៉ាជាពមលកូវស្ពចាត់គូយេហ្គីហ្គតេដូរុស្ស៊ីពុឈឹមអ៊ុក្រែនអត់ស្ប្រូស្តនេប្រាវលោក Zelensky បានថ្លែងរិះគន់ថាវាជាកំហុសមួយក្នុងការធ្វើទស្សនកិច្ចលើដំបូងទៅប្រទេសរុស្ស៊ីនិងក្រោយមកបានមកដល់ប្រទេសអ៊ុក្រែននេះលោកថាការធ្វើដូច្នេះគឺខុសហើយលោកដាក់សំណួរថាតើគេអាចពឹងផ្អែកទៅលើមូលដ្ឋានអ្វីនៅក្នុងការមានពាក្យសម្ដីផ្ដល់ទៅឲ្យប្រទេសរុស្ស៊ីនោះលោក Zelensky ចង់ឲ្យអគ្គលេខាធិការអង្គការសហប្រជាជាតិបានមើលឃើញនៅទំហំវិនិច្ឆ័យកម្មនៅក្នុងអ៊ុយក្រែននេះជាមុនសិនទើបលោក Guterres អាចមានអារម្មណ៍និងអាចមានមូលដ្ឋានគ្រប់គ្រាន់នៅក្នុងការដាក់ទម្ងន់ពាក្យសម្ដីទៅលើប្រទេសរុស្ស៊ីនៅក្នុងប្រទេសរុស្ស៊ីនៅវិញមេដឹកនាំលោក Vladimir Putin បានបង្ហាញនូវការប្រងើយកន្តើយមិនចាប់អារម្មណ៍លើសហរដ្ឋអាមេរិកនិងប្រទេសលោកខាងលិចដែលបានបន្តការដាក់ទណ្ឌកម្មលើប្រទេសរុស្ស៊ីនោះឡើយប្រទេសរុស្ស៊ីត្រូវគេរាយការណ៍ថានៅបានដាក់ពង្រាយកំជ្រួចមីស៊ីលរបស់ខ្លួន Iskander M នៅសមរភូមិចល័តចម្ងាយ60គីឡូម៉ែត្រពីព្រំដែនអ៊ុយក្រែនប្រព័ន្ធកំជ្រួចមីស៊ីលចល័តនេះរួមមានមីស៊ីលបាលីស្ទិកចំនួន2ដែលអាចបាញ់ដល់ក្នុងរយៈចម្ងាយ500គីឡូម៉ែត្រហើយមីស៊ីលនោះទៀតអាចផ្ទុកក្បាលគ្រាប់ធម្មតាក៏បានឬដាក់ក្បាលអាវុធនុយក្លេអ៊ែរក៏បានថែមទៀតផងដែរ